Hello everyone, this is English with Phai Sophon. It's nice to see you again, and in this video I am going to teach you how to use the verb need in sentences. Ok, chẳng chụp hình trong video này dương nâng màu sắc xa từ lời ca pra kẻ sắp need và nó khôngประโยคtại dương pra kẻ sắp need khôngประโยคđó nó không đặc biệt nào cả. Ok, chẳng mà dương pra ở đây chỉ phải sắc máy cho phù hợp kẻ sắp need dương pra thật trâu cá được có chẳng bài. It expresses about necessity or liking. Chẳng năng về chỉ ông pi chẳng bài được có cả khó khăn nào về mùi. Ok. Về khác nó không cả án dương khơi need nắng nó bị cái viết tầm rong kẻ sắp to infinitive. Hay về khác dương khơi nó bị cái viết cứ tầm rong kẻ sắp verb ing rồi dương hào tại children. Hay khác tiết dương khơi bill nó bị cái viết cứ to be buộc chỉ mùi nắng past participle hào tại verb 3. Ok. Ok, chắc là nó không video này dương đăng bị biệt pra về thà tái nó bên na dương pra ní nó cả đời kẻ sắp to infinitive rồi có kẻ sắp ing rồi có to be buộc verb 3. Ok, chắc là lực langประโยคจำนวน 4. The first sentence lấy mộtประโยคที่ 1 Mary needs to clean her house. Okay, number 2 tí 2 I need to wash my hands very often. Okay, so these two sentences are the same forms. Chắc làประโยค 2 nó cứ miền tầm rong tại mùi như vậy cứ dương khơi tha no pi cài kẻ sắp need. Ok, dương pra kẻ sắp to infinitive. Okay, to clean and to wash. Có tay là cứ số một chiếc lại này tới chứ trong buồn need dương ai pra vì nó không ca nam mùi các bạn đại và nó không có lại đấy chứ nó không ởประโยค ที่ 1 គឺយើងប្រើប្រាស់ទម្រង់ present simple ប្រធាន singular ចឹងវាត្រូវថែម s អាក្រោមកាលណាប្រធាន I យើងមិនបាច់ថែម s ទេយើងអាចប្រើវាក្នុង past simple ក៏បានយើងអាចប្រើវាក្នុង future ក៏បានដែរប៉ុន្តែសំខាន់កន្លែងនេះវានៅពីក្រោយដោយគេស័ព្ទ to infinitive ហេតុអីបានជាកន្លែងហ្នឹងគេប្រើប្រាស់គេស័ព្ទ to infinitive នៅពីក្រោយវាអូខេអញ្ចឹងយើងត្រូវចាំថាបើសិនជាយើងប្រើ need នៅក្រោយដោយគេស័ព្ទ to infinitive លុះត្រាតែប្រធានវាគឺជា Mary ហើយនឹង I គឺជាមនុស្សបាទភាសាអង់គ្លេសគេហៅថា animate being បាទអញ្ចឹងឲ្យតាភាវៈដែលមានជីវិតមនុស្សឬក៏សត្វជាអ្នកធ្វើសកម្មភាពទៅលើអីមួយអាហ្នឹងគឺនៅពីក្រោយនេះបើយើងប្រើប្រាស់គេស័ព្ទគឺទម្រង់ to infinitive. អូខេអញ្ចឹងនេះគឺជាចំណុចមួយដែលយើងត្រូវដឹងព្រោះអីយើងអាចលឺគេនិយាយនៅក្រោយនេះ to infinitive ពេលខ្លះ ing. អូខេអញ្ចឹងក្នុងវីដេអូនេះសង្ឃឹមថាយើងនឹងចេះប្រើវាបានត្រឹមត្រូវពេលខ្លះយើងឃើញនឹងការអានឬគេនិយាយយើងបានចាប់អារម្មណ៍ឯងហើយយើងមិនដឹងថាយកទៅប្រើវាត្រូវឬអត់អញ្ចឹងចប់វីដេអូនេះទៅយើងនឹងចេះប្រើទាំងអស់គ្នាប៉ុន្តែចំពោះប្រយោគ number 3 and number 4 they are the same. Okay, the same forms. អញ្ចឹងទី 3 ទី 4 តម្រង់តែមួយទេប៉ុន្តែយើងអាចប្រើប្រាស់វាបាន2Number 3 my house needs to be painted. Or you can say another way ឬក៏យើងអាចនិយាយមករបៀបទៀត My house needs painting. អូខេអញ្ចឹងអានេះយើងប្រើនៅពីក្រោយវាគឺគេអាស័ព្ទ to be ហើយនឹង verb 3 បាទនេះបើយើងនិយាយទៅថា past participle. អូខេ past participle បើយើងនិយាយហៅគេអាស័ព្ទក្នុងទី 3 verb 3 អញ្ចឹងនៅពីក្រោយនេះខុសពីឥឡូវខុសពីប្រយោគទី 1 និងប្រយោគទី 2 ប្រយោគទី 1 និងទី 2 គឺ to បូក infinitive មែនទេដោយសារតែប្រធានវាគឺជាមនុស្ស animate being ប៉ុន្តែដល់ពេលអាក្រោមវិញខុសគ្នាបាទនៅក្រោយនេះគឺប្រើ to be ហើយ participle ប៉ុន្តែយើងអាចនិយាយមួយយ៉ាងទៀតគឺមានន័យដូចគ្នា needs plus ing ឬក៏ ing នេះគេហៅថា gerund verb ing ហ្នឹងឯងអូខេអញ្ចឹងប្រយោគ 2 ហ្នឹងមានន័យដូចគ្នាទេប៉ុន្តែទម្រង់គេស័ព្ទវាខុសគ្នាអូខេចឹងយើងមើលចំណុចនេះហេតុអីបានជាយើងប្រើneed នឹងនៅក្រោយដោយ to be បូក verb 3 ហើយ need នឹងនៅក្រោយដោយ verb ing ដោយសារតែប្រធានអូខេចឹងប្រធាន
ចំពោះប្រយោគទី3ផងយើង it is inanimate object អាហ្នឹងវាមិនមែនជាមនុស្សទេបាទវាគឺជាវត្ថុបាទអញ្ចឹងកាលណាបើវាជាវត្ថុបាទយើងប្រើបាន2ជំរើសចំពោះគេសានៅក្រោយនេះទី1គឺយើងអាចប្រើ to be បុក verb 3បាទពូ painted នេះមកពី paint plus ed អាហ្នឹងហៅថា regular verb ឬក៏យើងអាចប្រើមួយទម្រង់ទេគឺ need ហ្នឹងនៅក្រោយដោយ verb ing មានអត្ថន័យដូចគ្នាទេអូខេអញ្ចឹងពេលយើងប្រើប្រាស់យើងត្រូវសម្រាប់ថាតើប្រធានរបស់យើងគឺជាមនុស្សឬក៏មិនជាមនុស្សកាលណាបើសិនជាមិនមែនជាមនុស្សទេយើងអាចមានជំរើសពីរក្នុងការប្រើប្រាស់គេស័ព្ទនៅក្រោយនេះទីមួយយើងអាចប្រើ to be ហើយ verb 3ក៏បានដែរមួយទៀតយើងអាចប្រើ verb ing អូខេអញ្ចឹងប្រយោគទី4ដូចគ្នាទេប្រធានគឺជាហៅថាមិនមែនជាមនុស្ស inanimate object the flowers need to be watered អូខេអញ្ចឹងwater នេះវាជា verb កន្លែងហ្នឹងដោយសារជាទូទៅយើងប្រើ water ហ្នឹងវាជា noun តែកន្លែងនេះជាគេស័ព្ទប្រែតែស្រោចទឹកអូខេ the flowers need to be watered every day អញ្ចឹងគេថាផ្កាគឺចាំបាច់ត្រូវស្រោចទឹកជារៀងរាល់ថ្ងៃអូខេអានេះយើងប្រើជាលក្ខណៈ passive ដោយសារតែប្រធានវាមិនមែនជាមនុស្សដល់ឥឡូវដូចគ្នាប្រែជាលក្ខណៈ passive ដែរបាទប្រធានរបស់ខ្ញុំគឺចាំបាច់ត្រូវលាបថ្នាំប្រែដូចគ្នាទេ ing ក៏ប្រែអញ្ចឹងto be បុក ក៏ប្រែអញ្ចឹងក្រោមដូចគ្នាអូខេយើងអាចនិយាយធីមយ៉ាងទៀតthe flowers need watering ហ៎អញ្ចឹងផ្កាហ្នឹងគឺចាំបាច់ត្រូវស្រោចទឹក water ណា every day យើងបន្ថែមខ្លួនឯងមកអូខេអញ្ចឹងចំពោះប្រយោគទី3ទី4ដែលយើងប្រើប្រាស់វានៅពីក្រោយដោយ to be verb 3ហើយនឹង verb ing ជំរើសពីរហ្នឹងមួយណាក៏បានហ្នឹងដោយសារតែប្រធានរបស់វាមិនមែនជាមនុស្សហើយអត្ថន័យរបស់វាគឺគេហៅថា passive មានន័យថាប្រធានគឺជាអ្នកទទួលរងនៅសកម្មភាពបាទអញ្ចឹងប្រធានរបស់ខ្ញុំចាំបាច់ត្រូវលាបថ្នាំអូខេផ្កាចាំបាច់ត្រូវស្រោចទឹកជារៀងរាល់ថ្ងៃប៉ុន្តែនៅពេលដែលប្រធានរបស់ need គឺជាមនុស្សវិញគេស័ព្ទដែលប្រើប្រាស់នៅពីក្រោយវាគឺគេស័ព្ទ to infinitive បាទនេះគឺជាការប្រើប្រាស់គេស័ព្ទ need ដែលជា ordinary verb នៅក្នុងប្រយោគភាសាអង់គ្លេសប៉ុន្តែពេលខ្លះ need ក៏វាប្រើប្រាស់ជា auxiliary verb ដែរតែវាកម្រប្រើក្នុងប្រយោគស្រាប់វាប្រើតែនៅក្នុងប្រយោគបក្សរទេអូខេដូចជាគ្រូសេតណា he needed ពេលចាំប្រើក្នុងប្រយោគបក្សរហ្មងបាទនេះអញ្ចឹងកាលណាបើវាប្រើក្នុងប្រយោគបក្សរបែបហ្នឹង need កន្លែងហ្នឹងមិនមែនជា ordinary verb ទេកាលណាវាមិនមែនជា ordinary verb គេសាមញ្ញណាដូច speak ដូច walk ដូចអីតែពួក auxiliary យើងអាចបង្កើតសំណួរបក្សរបាននេះកន្លែងនេះវាបង្កើតបក្សរបានដាក់ not ពីក្រោយវាអញ្ចឹងវាជា auxiliary អញ្ចឹងhe needed អូខេ cat he's here បាទអញ្ចឹងបើសិនជាវាប្រើតម្រង auxiliary ភាគច្រើនវាប្រើនៅក្នុងប្រយោគបដិសេធទេប្រយោគស្របគឺមិនងាយប្រើទេអញ្ចឹងកន្លែងនេះដល់ពេលវាប្រើជា auxiliary ក្នុងប្រយោគបដិសេធនៅក្រោយវាគឺតម្រងគេស័ព្ទដើមអាហ្នឹងចំណាំមួយណាដោយសារតែក្នុងវីដេអូនេះលោកគ្រូលើកឡើងទាក់ទង need ប្រើជា ordinary verb ទេប៉ុន្តែលោកគ្រូបន្ថែម need ដែលអាចដើរតួនាទីជា auxiliary នៅពេលដែលវាជា auxiliary អ្វីដែលសំខាន់ដែលយើងត្រូវកត់ចំណាំនោះគេស័ព្ទគឺតម្រង infinitive ដែរប៉ុន្តែមាន to នេះដោយសារនេះបដិសេធវាប្រើទៅក្នុងប្រយោគបដិសេធអូខេអញ្ចឹងអានេះខ្ញុំប្រើគាត់មិនចាំបាច់កាត់សរបស់គាត់ទេអានេះបើសិនជាវាជា auxiliary អូខេអញ្ចឹងលោកគ្រូសង្ឃឹមថានៅក្នុងវីដេអូនេះយើងនឹងចេះប្រើប្រាស់គេស័ព្ទ need ឲ្យបានត្រឹមត្រូវព្រោះអីកន្លងមកយើងអាចអានសភៅឬក៏យើងស្ដាប់គេនិយាយគ្នាសន្ទនាអីយើងឮគេប្រើប្រាស់គេស័ព្ទ need ប៉ុន្តែយើងបានចាប់អារម្មណ៍ថាកន្លែងហ្នឹងមិនយ៉ាងត្រូវប្រើគេស័ព្ទ ing កន្លែងហ្នឹងមិនត្រូវប្រើគេស័ព្ទ to infinitive អូខេអញ្ចឹងចប់វីដេអូនេះទៅលោកគ្រូសង្ឃឹមថាយើងនឹងអាចប្រើប្រាស់គេស័ព្ទ need ឲ្យបានត្រឹមត្រូវទាំងអស់គ្នាអូខេ Thank you for watching my videos and don't forget to share this video for others to learn. Thank you.